កុំព្រះស្រឡាញ់ប្រុសគ្នាឯងមានណាកុំនឹកដល់ស្នេហាពីដំបូងអាយ៉ាមានស្នេហាទៀតឡើយមែទៅស្គាល់គ្នាហ្មងនេះអត់ទេបានតែឃើញភ្លាមដូចតែឆក់បែដងអាយ៉ាឃើញហ្នឹងឃើញបាននេះចិត្តគ្នាទៀតឃើញហ្នឹងអត់ទេឆក់តែបែដងរាងកាយឆ្ងាយគ្នាដែរហ៎មិនចឹងវិញនាងគឺជាមនុស្សដំបូងដែលធ្វើឲ្យអារម្មណ៍មនុស្សដែលមិនធ្លាប់គិតពីរឿងស្នេហាដូចខ្ញុំនេះប្រែទៅជាពុះគនត្រូលនាងបានធ្វើឲ្យបេះដូងខ្ញុំលោតញាប់នៅពេលដែលខ្ញុំសម្លឹងកែវភ្នែកដោះសតូនរបស់នាងតែនេះជាអារម្មណ៍ស្នេហាមែនទេតែខ្ញុំមិនដែលទៅស្គាល់គេពីមុនមកផងហ្នឹងស្នេហាគឺវាបែបហ្នឹងហើយហើយការដែលជួបភ្លាមស្រឡាញ់ភ្លាមបែបនេះគឺវាសិតសឹងតែជានិស័យមនុស្សរាប់លានអ្នកហេតុអីក៏ខ្ញុំមានអារម្មណ៍លើតែគេម្នាក់ហ្នឹងហើយចាំមកសុំលេខទូរស័ព្ទគេអត់ឯអត់ដល់អើយនឹងមែននឹងហើយម្នាក់នឹងអីស្គាល់ទៅមែនអឺណាពូម៉ាក់បងពូម៉ាក់អីនៅក្នុង Facebook នេះនេះសុំអេសអេសនេះនេះមើលណាមកអេសមកអេសហ៎អាឡូអាយអេនវ៉ៃអមមកឃើញហើយអមនេះឃើញហើយជួយហើយឃើញហើយឃើញហើយบนดาลเอาเยื่องจุกเนี่ยพรมลิขันหนึ่งเปรเวลีมันเจียเอาให้มองบันสกอรูปโอนจุกมุงมันแต่มาดองบองนึกโอนมันไอ้ห้ามมันเจียแบ่งโดคลุ้นไออารมณ์ปรับทาเตรกาสเรអូនមិនដឹងនៅគេឬនៅជីវ៉ាពីមិញសួរអូនរាល់ថ្ងៃតែតែជាយឹកស្និទ្ធស្នាលនឹងរូបស្រីក៏ព្រោះតែចង់ឲ្យអូនយល់ពីអត្តន័យដែលស្រឡាញ់អូនសុំក្បែរបានទេមិនយូរទេត្រឹមមួយជីវ៉ាប្តីប្រពន្ធរយឆ្នាំយល់ប្រមាណទេសុំយ៉ាងណាមិនអោយប្រេះស្រាំទោះជាមានរនាងខៀងខត់បាក់ក៏ចិត្តបងនៅតែស្រឡាញ់ស្រឡាញ់ស្រឡាញ់អាឈ្នះឡាញ់បងដឹងយ៉ាប្រប៉ោតដល់ពេលជួបមុខគេអញ្ចឹងនឹងនិយាយមិនជួបស្នេហ៍ប៉ាត់ហ่าជាជាក់ទៅកកអញ្ចឹងឡើងហើយមកដល់ស្ទៀមនិយាយចេញហើយជួយទៀតមកជួយហ៎ជួយទៀតពោះកែតដាវ៉យវ៉យចេកាឆាតគេចុចចិត្តសេណាគេចូលចិត្តផ្ញើសារជាសម្លេងយកទូរស័ព្ទហ៎ញ៉ាំបាយនៅThank you.
ញ៉ាំហើយអីពីម៉ាត់ទៅកូនតាបងណាពូម៉ែព្យាយាមតទៅទៀតទោះបីពូម៉ែដាំដល់ឈឹងឯណាក៏មិនដែលបានផលស្អែកដែរយល់ទេចាំស្អែកអញហៅពូម៉ាក់គេទៅញ៉ាំអីមកគ្នាហើយពេលហ្នឹងជាកាប់របស់ពូម៉ែឯងក្រោកក្រែបបានទេស្គាល់គ្នាហើយមានឱកាសនិយាយជាមួយគ្នាបានយ៉ាងច្រើនខ្ញុំហើយនិយាយបានថាពួកយើងឆាប់ចុះសម្រងនឹងគ្នាប៉ុន្តែគេហាក់ដូចជាអមអៀនបន្តិចទោះជាយ៉ាងណាខ្ញុំជួយចិត្តជ្រឹករបស់គេទើបពាក្យចាស់ថាក្លៀនឆ្ងាញ់ស្រឡាញ់ល្អហើយខ្ញុំនឹងថែរក្សាភាពល្អទាំងនោះឲ្យបានកាន់តែល្អហើយល្អជារៀងរហូតនិយាយទៅនិយាយមកវាគ្រាន់តែជាការនិយាយពួកអីពួកយើងមិនទាន់ខ្លាចទៅជាសង្សារគ្នាផងនឹងហើយខ្ញុំក៏អត់ដឹងថាគេមានចិត្តលើខ្ញុំឬក៏អត់ដែរសាភិបអើយអ្ហាសាភិបអឺសាភិបខ្លាញ់អីបើយើងឆ្លងជីវិតសាភិបទៅអូខេតាំងពីរៀមបានជួបភ័ក្រស្រីថ្លៃបេះដូងហាលតៃញ័រញាក់ធាក់ក្រែបើរៀមសាភិបស្នេហ៍ស្រីតើស្រស់ចរណៃអូនយល់ព្រមដែរទេហើយអីពងអលេងលខោនពលាក់សិនបងម៉ែណាអាចចុះបើឲ្យថតផ្ញើឃ្លីមអញ្ចឹងអញ្ចឹងឲ្យទៅគេគេមិនជួយឲ្យដែរអត់ចេះបងអ្ហាពីគេទៅយោអឺអញទៀតទេ
អឺមានវិធីយ៉ាងបើសិនជាចង់សារភាពឲ្យនាងស្រឡាញ់ណាវាសប្រាយសប្រាយនឹងឲ្យនាងរំជួលចិត្តណាយល់ទេបានយកបេះដូងនាងបានញ៉ែអំបានចាប់មកណាចាំនេះហោះផ្លូវចូលគុកឃើញវើយលេពេលបាននៅក្បែររូបអូនដុំដុំបេះដូងមកមានแสงក៏ក្រៅដឹងទេត្រូវការអូនគ្រប់នាទីចង់ហាមគេមិនអោយមើលមកអូនចង់ហាមអូនមិនអោយមើលគេមៀងមេធ្វើបានទេពីពេលនេះទៅអូនញ៉ាំបាយឬនៅគេឬនៅជីវ៉ាពីមិញសួរអូនរាល់ថ្ងៃតែតែព្យាយាមស្និទ្ធស្នាលនឹងរូបស្រីក៏ព្រោះតែចង់ឲ្យអូនយល់ពីអត្តន័យដែលស្រឡាញ់អូនសុំក្បែរបានទេមិនយូរទេត្រឹមមួយជីវ៉ាប្តីប្រពន្ធរយឆ្នាំយល់ប្រមាណទេសន្យាណាមិនអោយប្រេះស្រាទោះជាមានរនាងខេងខនបាំងក៏ចិត្តបងនៅតែស្រឡាញ់ស្រឡាញ់ស្រឡាញ់ជារៀងរហូតបាយនៅទីនៅទីនៅបាយនៅប្រពន្ធរយឆ្នាំយល់ប្រមាណទេសន្យាណាមិនអោយប្រេះស្រាទោះជាមានរនាងខេងខនបាំងក៏ចិត្តបងនៅតែស្រឡាញ់ស្រឡាញ់ស្រឡាញ់ជារៀងរហូត